រឿងបុរសម្នាក់និងសត្វសេកមួយមានបុរសម្នាក់មានភរិយាប្រកបដោយរូបល្អប្រពៃបុរសនោះស្រឡាញ់ភរិយាអាត្មាហួសប្រមាណមិនដែលតាណាឲ្យឃ្លាតឆ្ងាយមួយវេលាឡើយមានថ្ងៃមួយមានធុរៈទៅស្រុកឆ្ងាយនឹងខានមិនបានបុរសនោះក៏យាត្រាទៅកាន់កន្លែងលក់បាក់សីហើយទិញសត្វសេកមួយយកមកឯសេកនោះមិនគ្រាន់តែចេះនិយាយភាសាមនុស្សទេថែមទាំងមានប្រាជ្ញាវាងវៃចេះចាំរឿងរ៉ាវផ្សេងដែលបានដឹងបានលឺនោះផងបុរសនោះយកសេកទៅដាក់ក្នុងទ្រុងហើយនិយាយនឹងភរិយាអាត្មាឲ្យយកទៅទុកក្នុងបន្ទប់ថែរក្សាឲ្យបានល្អនោះក្នុងពេលដែលខ្លួនមានដំណើរទៅនោះផ្ដាំជាស្រេចហើយក៏ធ្វើដំណើរចេញទៅវេលាដែលត្រឡប់មកដល់ផ្ទះវិញចូលទៅពិចារណាសួរសេកនោះអំពីហេតុភេទដែលកើតឡើងក្នុងគ្រាដែលខ្លួនមិននៅសត្វសេកឆ្លើយប្រាប់អស់កិច្ចការដែលនាំឲ្យស្វាមីស្ដីបន្ទោសជាទម្ងន់ដល់ភរិយានាងនោះគិតស្មានថាប្រហែលមានភាសាទាស័យណាប្រាប់ប្តីយើងឲ្យមើលទៅបានជាប្តីយើងដឹងរឿងរ៉ាវសពគ្រប់បែបយ៉ាងបែបនេះហើយមកស្ដីបន្ទោសដល់យើងធ្វើឲ្យយើងខឹងជាខ្លាំងវេលាក្រោយមកនាងនោះបានដឹងថារឿងរ៉ាវទាំងប៉ុន្មានបែកពីសត្វសេកនិយាយប្រាប់ស្វាមីលុះដឹងដូច្នោះហើយក៏គិតតែក្នុងចិត្តរកឧបាយនិងបំបត្តិសេចក្តីសង្ស័យរបស់ស្វាមីខ្លួនផងនិងញ៉ាំងសេកនោះឲ្យវិនាសផងព្រះរាមមិនទាន់បានប៉ុន្មានឃើញឧបាយដូចមានខាងក្រោយថ្ងៃមួយស្វាមីមានដំណើរទៅឆ្ងាយកំណត់មួយថ្ងៃយប់នោះនាងប្រើទាស័យម្នាក់ឲ្យយករហាត់ទៅរវៃនៅក្រោមទ្រុងសេកឯទាស័យម្នាក់ទៀតឲ្យយកទឹកទៅស្រោចពីលើដំបូលទ្រុងធ្វើដូចជាភ្លៀងឯទាស័យម្នាក់ទៀតឲ្យយកកញ្ចក់ទៅឆ្លុះបញ្ចាំងដោយពន្លឺទៀនឆ្លុះពីខាងឆ្វេងម្ដងពីខាងស្ដាំម្ដងរីឯបាវព្រាវទាំងប៉ុន្មាននោះក៏ទៅធ្វើតាមមុខងាររៀងខ្លួនទៅតាំងពីក្បាលប្រលប់លុះដល់យប់ជ្រៅទើបឈប់វេលាថ្ងៃស្អែកឡើងប្តីត្រឡប់មកវិញក៏ទៅពិចារណាសួរសេកទៀតអំពីហេតុកើតឡើងក្នុងផ្ទះរីឯសេកតបវិញថាអោលោកម្ចាស់អើយក្នុងវេលាយប់មិញនេះរន្ទះផ្គរភ្លៀងធ្វើទុកខ្ញុំទើសភ្លឺខ្ញុំបានសេចក្តីលំបាកឥតឧបមាបុរសនោះបានដឹងប្រកាសថាក្នុងវេលាយប់នោះឥតមានភ្លៀងផ្គរសោះនៅវេលាដែលបានឮសេកនិយាយប្រាប់ដូច្នោះក៏គិតថាសេកនេះនិយាយកុហកអញតើដូចជាពាក្យដែលប្រាប់កាលជាន់មុនអំពីកិរិយាមាយាទភរិយាខ្លួនក៏សុទ្ធតែជាពាក្យមួយបង្កាច់ទាំងអស់ជាពាក្យកុហកជាពាក្យមិនពិតក៏ទាញយកសេកពីក្នុងទ្រុងបោកផ្ទប់ទៅលើដីឲ្យអន្តរាយប្រកបស្លាប់បាត់ទៅលុះដល់ថ្ងៃក្រោយមកទើបបានដឹងហេតុជាប្រកាសអំពីអ្នកជិតខាងថាសត្វសេកនោះមិនបានពោលពាក្យកុហកបង្កាច់កិរិយាមាយាទភរិយាខ្លួនទេបុរសម្ចាស់សេកដឹងហើយកើតសេចក្តីសោកស្ដាយសត្វបក្សីមហិមាព្រោះខ្លួនបានពិឃាតចោលដោយឥតពិចារណា